រដ្ឋសន្តិគមន៍ចន្តីមិត្តរៃនៅក្នុងជំនួបទ្វេភាគីនាថ្ងៃទី11ខែគំភៈឆ្នាំ2022សមលោកដេដៃចូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានស្វាគមន៍ប្រធានាធិបតីកូរ៉េខាងត្បូងពលលឿនការធ្វើសច្ចាប័ណ្ណដើម្បីឲ្យកិច្ចប្រំប្រែងពាណិជ្ជកម្មសេរីកម្ពុជា-កូរ៉េចុះជាធរមាន សម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានស្នើទៅកាន់លោកមូនជេអ៊ីនប្រធានធិបតីសាធារណរដ្ឋកូរ៉េកូរ៉េខាងត្បូងជំរុញពលលឿនទៅដល់ការធ្វើសច្ចាប័ណ្ណដើម្បីឲ្យកិច្ចព្រមព្រៀងប្រជាកម្មសេរីរវាងកម្ពុជានិងសាធារណរដ្ឋកូរ៉េចូលជាធរមានសម្ដេចឯកឧត្តមហ៊ុនសែនបានធ្វើឡើងនៅក្នុងឱកាសដែលសម្ដេចបានជួបពិភាក្សាកាងារជាមួយនឹងលោកមូនជេអ៊ីននៅក្នុង កំពុងពេលបំពេញធាសនាកិច្ចនៅសាធារណរដ្ឋកូរ៉េនឹងធ្វើជាសហប្រធានកិច្ចប្រជុំកម្ពូលសន្តិភាពពិភពលោកឆ្នាំ2022ក្រៅមូលបាតឈ្មោះទៅកាន់សន្តិភាពនៅឧបទ្វីបកូរ៉េលោកកៅកំហួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានបញ្ជាក់ដូចថានៅក្នុងជំនួបនេះសំដេចតេជោបានគូបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះប្រទេសកម្ពុជាបានបញ្ចប់នេះតែវិធីផ្ទៃក្នុងពាក់ព័ន្ធទៅនឹងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងសាធារណរដ្ឋកូរ៉េរួចហើយសំដេចបានស្នើសុំឲ្យភីគីកូរ៉េជួយ នឹងការធ្វើសាច់ជះបណ្ដើម្បីឲ្យកិច្ចព្រមព្រៀងទីផ្សារសេរីរវាងប្រទេសទាំងពីរចូលជីធរមនសម្តេចជោហ៊ុនសែនក៏បានស្នើឲ្យលោកប្រធានធិបតីជួយគ្រប់ត្រួតឧស្សាហកម្មប្រទេសកម្ពុជាជាពិសេសគឺពាក់ព័ន្ធទៅនឹងការកែច្នៃមួយចំនួនដោយសម្តេចបានគូបញ្ជាអំពីច្បាប់វិនិយោគថ្មីរបស់កម្ពុជាដែលផ្ដល់ការលើកទឹកចិត្តទៅដល់អ្នកវិនិយោគបរទេសសម្តេចឯកជោក៏បានស្នើសុំឲ្យលោកប្រធានធិបតីកូរ៉េខាងត្បូងអាចគ្រប់ត្រួតទៅដល់រូប ប្រមុន1បូកមានន័យថាបើកូរ៉េវិនិយោគនៅវៀតណាមប្រទេសថៃក៏អាចមកបដាក់ទុនបើកបើករោងចក្រនៅកម្ពុជាផងដែរសម្ដេចក៏បានស្នើសុំឲ្យកូរ៉េផ្ដល់ការគ្រប់គ្រងនិងកិច្ចសហប្រតិបត្តិការជាពិសេសផ្នែកកសិឧស្សាហកម្មនិងការឆ្នៃផលិតផលជាពិសេសគឺផលិតផលកសិកម្មផ្សេងទៀតដើម្បីនាំចេញទៅកាន់សាធារណរដ្ឋកូរ៉េនិងប្រទេសទី3ជាមួយគ្នានោះផងដែរសម្ដេចឯកជោក៏បានលើកឡើងអំពីឱកាសល្អសម្រាប់ការវិនិយោគជាពិសេសតាមរយៈច្បាប់វិនិយោគថ្មីរបស់កម្ពុជាសម្ដេច បានស្នើឲ្យលោកប្រធានធិបតីជំរុញអ្នកវិនិយោគកូរ៉េមកកាន់ប្រទេសកម្ពុជាកាន់តែច្រើនឡើងថែមទៀតជាមួយនឹងការឆ្លើយតបលោកប្រធានធិបតីមូនចេអ៊ីនក៏បានលើកឡើងផងដែរថាពាក់ព័ន្ធទៅនឹងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងសាធារណរដ្ឋកូរ៉េនេះគឺកូរ៉េបានបញ្ចប់នីតិវិធីហើយកំពុងតែបញ្ជូនទៅសភារជាតិរបស់កូរ៉េដើម្បីផ្ដល់សិក្ខាប័ណ្ណដែលសង្ឃឹមថានឹងបញ្ចប់នៅពេលខាងមុខសម្រាប់កិច្ចប្រជុំឆ្នាំ2022លោកបានអបអរសាទរកម្ពុជាដែលធ្វើជាប្រធាន seen នៅឆ្នាំ2022ចំពោះច្បាប់វិនិយោគថ្មីជាមួយនឹងកម្ពុជានេះលោកសង្ឃឹមថាអាចនឹងធ្វើការងារជាមួយគ្នាដោយលោកបញ្ជាក់ថាមានក្រុមហ៊ុនកូរ៉េប្រមាណជា300ក្រុមហ៊ុនកំពុងតែដំណើរការនៅប្រទេសកម្ពុជាសូមជម្រាបផងដែរថាច្បាប់ស្ដេចពិការអនុម័តយល់ព្រមទៅលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងប្រទេសកូរ៉េខខាងត្បូងត្រូវបានប្រកាសព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជាឡាយព្រះហោសเลขាដាក់ឲ្យប្រើប្រាស់កាលពីថ្ងៃ ទី29ខែមករាឆ្នាំ2022កន្លងទៅក្រោយពិឆឡងការពិនិត្យរួចរាល់ពីរដ្ឋសភានិងប្រសភាកិច្ចប្រំព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងកូរ៉េខាងត្បូងត្រូវបានក្រុមការងារជំនាញនៃប្រទេសទាំងពីរបានពិភាក្សានិង តាំងឡើងក apit ឆ្នាំ2021កិច្ចប្រជុំព្រៀងនេះត្រូវបានចុះហត្ថលេខាជាផ្លូវការតាមរយៈប្រព័ន្ធវីដេអូរវាងលោកប៉ាន់សូសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនៃសាធារណរដ្ឋកូរ៉េនៅថ្ងៃទី26ខែតុលាឆ្នាំ2021កិច្ចប្រជុំព្រៀងនេះនឹងជំរុញកំណើននៃការនាំចិញ្ចឹមកំណើនផលតុនសរុបនៅក្នុងស្រុកនិងកំណើនឱកាសការងារព្រមទាំងជួយស្ដារឡើងវិញនូវសេដ្ឋកិច្ចរបស់ប្រទេសទាំងពីរបន្ទាប់ឆាប់រហ័សដែលទទួលរងនូវផលប៉ះពាល់ពីជំងឺ Covid-19 ដោយ នឹងពង្រីកបន្ថែមការធ្វើសេរីភាពវូបនីយកម្មទីផ្សារបន្ថែមទៅលើកិច្ចព្រមព្រៀងប្រតិកម្មសេរីអាស៊ានកូរ៉េនិងកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយតបតកិច្ចព្រមព្រៀងនេះនឹងរួមចំណាយចម្រាញ់ការនាំចិញ្ចរបស់កម្ពុជាទៅកាន់សាធារណរដ្ឋកូរ៉េបន្ថែមទៀតដោយជាផលិតផលសំលៀកបំពាក់និងវិចនាភ័ណ្ឌស្បែកជើងកាបូបគ្រឿងបន្លាស់ឧបករណ៍អេເລັກត្រូនិកកៅស៊ូនិងផលិតផលកសិកម្មជីដាំ